ចាទស្សនិកជនជាទីមេត្រីអាញាធរនៃប្រទេសអូស្ត្រាលីបានសម្រេចបិទការដ្ឋានានានៅក្នុងទីក្រុងមែលប៊នរយៈពេល 2 សប្តាហ៍បន្ទាប់ពីផ្ទុះនៅអំពើហឹង្សានៅក្នុងក្រុងបាតកម្មដែលប្រឆាំងទៅនឹងកាតព្វកិច្ចចាក់វ៉ាក់សាំងនេះបានតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរយទ័រដែលបានចេញផ្សាយនៅថ្ងៃទី